ថ្ងៃនេះស្វាខាសូមបង្ហាញបងប្អូននៅរថយន្ត Hyundai ប្រភេទ Sedan មួយ Model ដែលមានភាពពេញនិយមនៅក្នុងទីផ្សារបរទេសប៉ុន្តែសោកស្ដាយដែរដែលមិនមាននៅក្នុងប្រទេសជាតិកម្ពុជាយើងប៉ុន្តែទោះជាយ៉ាងណាក៏ដោយក៏ជឿជាក់ថាមានแฟนៗដែលស្រឡាញ់រថយន្តភាគច្រើនតែងតែចាប់អារម្មណ៍ទៅលើរថយន្តមួយ model នេះដោយសារវាមានភាពពេញនិយមនៅក្នុងទីផ្សារពិភពលោកនោះគឺ Hyundai Elantra ចំនួនចុងក្រោយដែលមានរូបរាងបែប Sport Sexy ទំនើបស័ក្តិសមបំផុតសម្រាប់បរិបទយុវវ័យក្រុមហ៊ុន Hyundai បានបញ្ចេញនៅរូបរាងរបស់ Elantra ចំនួនចុងក្រោយដែលធ្វើការផ្លាស់ប្ដូរកាន់តែអែមនិងកាន់តែកាជាងមុនម៉ាស៊ីនរបស់វាបែងចែកចេញជា2ជម្រើសគឺម៉ាស៊ីនធំ 2.0 លីត្រ 4 ស៊ីឡាំងផលិតបានកម្លាំង 147 HP និងម៉ាស៊ីនតូច 1.6 លីត្រ Turbo Charge ផលិតបានកម្លាំងរហូតដល់ 201 HP ប្រព័ន្ធលេខគឺជាប្រភេទ CVT 8វគ្គ Automatic ការ Design នៅផ្នែកខាងមុខមានសភាពប្លែកដោយប៉ាណាបានបន្សល់ទុកនៅរន្ធខ្យល់ធំៗដើម្បីធ្វើការស្រូបខ្យល់ទៅកាន់ម៉ាស៊ីនក៏ដូចជាបញ្ចុះនៅកម្ដៅបានកាន់តែមាននៅប្រសិទ្ធភាពដែលនេះគឺជា concept នៃការរចនាមួយដែលធ្វើឲ្យរថយន្តអាចបង្កើតបានកម្លាំងខ្លាំងសន្ទុះល្បឿនស្ទុះល្អនិងមានលំនឹងនៅក្នុងការបើកបរថែមទៀតផងចង្កៀងគឺជាប្រភេទ LED អមមកជាមួយនឹងភ្លើង Daytime Running Light ទៀតគឺកាន់តែកាចការ design ផ្នែកចំហៀងជាលក្ខណៈបែប 3D មានឆ្នូតអូសកាត់ពីមុខដល់ផ្នែកខាងក្រោយធ្វើឲ្យសម្រស់រថយន្តមើលទៅកាន់តែមានភាពសិចស៊ីការ design ផ្នែកខាងក្រោយវិញក៏មិនចាញ់ផ្នែកខាងមុខនិងផ្នែកចំហៀងផងដែរអមមកជាមួយនឹងឆ្នូតក៏ដូចជាភ្លីបង្កើនភាពសិចស៊ីអមមកជាមួយនឹង spoiler សម្រាប់ការបើកបរជាលក្ខណៈជ្រែកខ្យល់បានកាន់តែមាននៅប្រសិទ្ធភាពគូផ្សំជាមួយនឹង stop ជាប្រភេទ LED ជ្រុងឆ្នូត concept បែបថ្មីរបស់ Hyundai មើលទៅតែកភ្នែកម្យ៉ាងដែរការរចនាផ្នែកខាងក្នុងក៏មាននៅភាពស្រស់ស្អាតតាមបែបទំនើបប៉ុន្តែរចនាបទរបស់រថយន្តនេះគឺមិនចោលនៅភាពស្ពណ៌នោះទេសម្រាប់បងបងដែលចូលចិត្តនៅភាពស្ពណ៌ក៏ដូចជាអារម្មណ៍បែបស្ពណ៌ក្នុងការបើកបរសម្រាប់រថយន្តមួយនេះមិនចោលចេញជាបញ្ហានោះទេគួរបញ្ជាក់ផងដែរថារថយន្តក៏ត្រូវបានបែងចែកចេញជា4 trim level ដូចជា SE, SEL, N-Line និង Limited តើបងប្អូនយល់យ៉ាងណាដែរចំពោះរថយន្ត Hyundai Elantra Series ថ្មីរូបរាងបែបស្ពណ៌ចំនួនចុងក្រោយនេះបើសិនជាចិត្តល្អសូមជួយ Like Comment Share ក៏ដូចជា Like Follow Page Sveka អមមកជាមួយនឹង Subscribe YouTube Channel របស់ Sveka ម្នាក់មួយផងដើម្បីទទួលបានព័ត៌មានក៏ដូចជាវីដេអូល្អៗពីរថយន្តជារៀងរាល់ថ្ងៃ